ก็หอกcái chuộcในเรื่องประเดี๋ยวปนcáiยังกรมตัวโจไอ้คำมันไอ้แบบมาไปมาสมอให้ตัวสมอใส่cáiได้เนียงนุ่งพวงดอกประเดี๋ยวนี่พ้องด่ามาจนโลกทั้งเมาเลยนะอ่อนจ่องcái đấyกรมแต่นะกรมกันนะบอกรมตัวเจ็ดเกกระปุกมาชลวกในเรื่องสมอยังเอาช่างไงนะปรากฏนะมาสกายจำปัวคนในเปรตไตรรอนโดยสกได้กรบทรงกราบถวายบังคมประดัยประคุณพระเมกุลคณะธรรมยุติการนิกายประดัยประคุณพระประหลัดกุลพระมไตรสังกรุปองค์ติสการะรังปัวไอ้ดำเข่งห้องหูนตำนางรัฐมนตรีกระทรวงธรรมการศาสนาไอ้ดำเพลงสุธีตำนางไอ้ดำบาแคดบัดดำบองปกุณาตั้งออกกรุปองไงนั่งอัดเมียนไอจานเดเวชื่อคุยขอมาไงแต่ชื่อเต้ามันนึกเยอะเล่นจองเย่สดายจองตะเด็กหนึ่งมันนั่งเทียบปิดนะขณะจังชนำนั่งประเวสนกาลเรื่องประเวสนกาลนี่คือเรื่องเยิงตัวออกคะแนนลูกครูในโยสลาทมช่วยบานเจริญแต่ตุกก็ไปทมได้ให้ปองได้เนี่ยช่วยจุ่มเจริญสลาหนึ่งมวนปรังตัวเดียวปรังไงดอดไงได้จอลโดยตะกันนาได้ไหมโปรยเวสนาเราบอกผู้ยืนก็นอนหมอก็เตาถึงเจนขณะนี้จังเมียนเนี่ยอยู่ตับสายแต่โลกเชื่อใส่จะได้มาแต่บารมีจะได้อดเชื่อกำพอนเลยแล้วอดบานนี่แต่ยี่แต่ประเดี๋ยวประดังนั่นคือยัวตัวพาเจ้าจบนั่นตัวนี่ไอ้ปีใบไงเรารำบันสังคมมวยเดลเมียนปัญญาเงียนปลอบปรุงดวงจิตในปูรอดต่างออกเนื้อโดยปัญญาเงียนโดยจำในตั้งเวสรูเวอับเสาปบาแต่อับเสาสมบูปัญญาเปรหลบทาเววุปละเห็นนะยังไงจังปโกนาปองเปรมไตรสังนโยสลามุนปรังต่อเตียเตอเตียนนมเริกนังเวลมบาเตวะไทยลูกรู้ไอ้กันนาเต้ารู้ไอ้ด่าเป็นไอ้ยังรวนเนี่ยหมดช่วยรีต่อเตียดปันแต่จำนวนปีมวยเต้ามวยคือประเทศระนังไอ้จะเนี่ยรวมตกเวทนาจานจึงเก๊ขนมกาประดองประดานะปรากฏนะนี่แหละครูวัดโปโมงนะพี่ดำกันน่าจะลองสมัยนั้นกันน่าตะโอยบานแต่เราอาจจะลองอาจตะโอยเนี่ยแต่จะต้มมุกอะดัดเชิงดัดใดไม่จะโตทั้งนะนั่งเนี่ยบัวนั้นคือจังเรามองคนไทยจะเมนในทางพุทธบริษัทโลกปังเงยกระต่ายนั่งยืนเต้ไตรริชกายโลกปรังช่วยยืนได้คนไทยการปั่นดอกปั่นดานนี่เวียหลุมบาทนะทุกคนนะหลุมบาทนะตระกาไอเฮรันวัตถุที่มวยที่ปีตระกาไอเตี้ยทนเทียนมนุษย์
nam chả ban sa la dương đa à kia nít chết mà liền bờ ấy đom chia chân tô lục chân tiêu khi sinh na nâng quật bò sẵn mình chui tế dân thơ mệt bàn tiền tao xong phơn bị lành cái lộ phơn cái áo ấy cái áo thuộc bày sấy chứ là bày phơn ngồi sẽ tập pi pon là nó tập bần mà đón bàn tập bần pi đón cái xưa con mò bị khang nà là chẳng hi rành và thụ ní sòng khẩn nè thì pi thuần thiên mà nút cư của cô nào mà chạy chẳng hi rành và thụ dương về nâu miền cầm rạch chẳng cái này nắng cư chẳng của cô ná chẳng nhom của cô ná chẳng ọc né dương trục prang prang nắng miền prang thế ấy thì miền prang đào sông kia tao ban chả lên đinh mò vô mò ốp thòng xà lá nó bên tây xưa rồi ông prang ấy miền prang ấy thế prang sông ghê sông bán có bán sông bán có ọt bán đó này chẳng đấy còn nàoสำหรับผู้ยืงเจียมันไตรสังอยู่บ้านกันนามวยสมบันบาทกรมละอูตัวตอมด่า Facebook ấy và tham men chọn men túi gì nó mong đâu đọc chọn mong đâu còn thà ô Việt Nam khi nhom ơi hay ấy công sọt mình lệch có bách tê anh nên cái hào thay chia sẻ nhà này mày tọt sau ấy và thà về slap mà chẳng hiến chuyên đó và thà ấy hiến slap thôi là chọn thà này ná thà rồi thì người đấy ở Việt thà này thông giật chọc cục ở nông Việt thà cái khấn thà chọn pre và thiên xa khai khai bàn bong ấy chẳng dục vào cái ná làm phụ dương để chịu nạn được nóm cả ọt thêm một điสำคัญเด่นเวลาบาดถนัดดังนอมอัดสูเลยกันนะแต่เอาไว้เด็ดพอลคือบานเมาสำหรับประดอกประสองเยอะโดยไอ้ดอมอาบาโรไม่เคยอาซาจะรวมกรรมที่พุทธศาสนากันนะเคยกดปรังเหมือนเต้นนะจะการเจอตามวัดเลยโลกสมมาดองจะเพลเลียนเลยนะกรมสมก็จะได้ไปจนสมหมอไอ้ก็ชาวัดอะไรมาวัดเพลเลียนวัดดอบเลียนเลยนะเงาวะนะเป็นแต่ปองบ้านสมไปอดดังตัวรัวใส่เลยเจ้าบุคคลจัดสมเกได้จัดเอาไปมันจ้องได้ด้วยมันเลยจนtớiมันน่ะบ่aiในอย่างไม่บ้านเลยนะเห็นโยมนะอันนั้นยัยเรื่องปิดเรื่องมวยเตี้ยจำนวนประเดี๋ยวประกุลเลิกเอาเปรมเมกุลเปรนุกุลไอ้ลูกจ่าเอาให้จังจำนวนขาดบันบ้องจำนวนปุ๋ยยังจำนวนตีปีนั่นเองนะจังพิเยี่ยมบันดอกพิโคยังสามนัยยังở ban là o nó đời xa tại cana rồi nẹt sọc bắn bóng này chẳng tới được pin chết khát đây chỉ ra cái rực pia rồi bóng nẹt sọc bắn bóng nâng nè là sliệp bịa sụt cung bóng bay tây vô lọ khai được tí có lọ đấy khai dương có lọ bàn tay sùng bọc cồn ná bật độc thì khổ sòng ở chết không ở mặt ba ở khai ba hay si diêm rô hơi ngay vì chỉ vật có họ tiền na về có họ cái chuộc nơi rương ở đây của quân cái riêng công ty châu ấy cầm bánh ấy bà thma với thma small hơi từ small sẽ hình cái đá miền nụ buông đọc ở đây nịp phóng đạ mà cho lộp nước màu Việt Nam on tròn người đấy công tiền na công cần na bó công ty chết cáiปุ่มช่วยคนในเรื่องสมองยังน้อยช่วยนะปรากฏนะcông ty chết cáiจ้องสดับโทปองเดให้เบอร์ประเทศระจ่าโจเจ็ดเลยอย่างจังลูกmìnhเคยเลยตามยูวิออกตำไลเนี่ยไอ้ดอมเนี่ยภาษาเขมรถ้าขนมรัฐาบิบาลคือกิโยอาติเพียบปราม
មនុស្សផ្លូវទឹកភ្លើងនិងបច្ចេកវិទ្យា digital ប្រគល់ណាបច្ចេកវិទ្យានេះណាវាដូចជាទីលានមួយដែលគ្មានទីបំផុតចឹងលោកចាស់ចូលទៅគឺមិនដឹងទៅឯណាទេអញ្ចឹងរឿងណាដែលគួរជៀសវាងបានកុំនិយាយហើយបដៅវិខុសង្ឃយើងណាព្រះអង្គក្មេងៗកុំឲ្យឆ្លើយឆ្លងជាមួយញាតិញោមដែលគាត់កំពុងឲ្យឆ្លោះគ្នាតោះតេងគ្នាហើយកណាចូលទៅខត់គាត់អូយមានណាគេស្ដាប់ព្រះអង្គហ្នឹងហើយជួនកាលឃើញលោកទៅសៀគេច្រៀងឆ្លោះរឿងចម្រៀងថាបាទអាត្មាមិនច្រៀងអញ្ចឹងទេទៅអាចចឹងទៅយ៉ាងម៉េចអត់ទេបើប្រហោះទៅសេអំពីប្រវត្តិសាសនាវប្បធម៌ប្រពៃណីអីចឹងណែចេះវិញគេថាអូនេះអាខោននេះរបស់ព្រះអង្គតែឃើញទៅសេមានប្រយោជន៍ទេហ្នឹងហើយមកល្អហ្នឹងហើយកណាចាំមួយលោកម្ចាស់ណែកណាទៅបិណ្ឌបាតណាពីដើមគេហៅផ្សារដើមដូងកន្លែងដៃ8ទៀតមិនចឹងឥឡូវពីដើមគេហៅផ្សារដើមដូងកន្លែងហ្នឹងហើយកណាទៅបិណ្ឌបាតដល់នោះពីវត្តរេសឆ្ងាយណាដើរកាត់រាប់តាមខ្នល់តែភ្លើងទៅព្រោះតនោះញោមប្រគេនច្រើនទៅដើរត្រឡប់មកវិញឯដំអើយត្រឡប់មកដល់ផ្ទះមួយឈួរឆ្កប់ក៏ថាអូកណាមដាក់ទេកណាមដាក់បាតព្រះអង្គឯកណាពងឲ្យឆ្លោះគ្នាទៅញោមវិញឆ្លោះគ្នាបំស្រែកឲ្យលឺទីគ្នាដើមវិញហ្នឹងគេទេដល់បិណ្ឌបាតទៅចំឲ្យកន្លែងគេឆ្លោះគ្នាមែនទេនោះប្រូចគាត់គេថាvậyហ្នឹងអញ្ចឹងសម័យនេះវាជាពេលវេលាដែលឆ្លងសហសម័យនៃជីវិតបែបប្រពៃណីចូលមកកាន់បែបបច្ចេកវិទ្យាអញ្ចឹងណាទេណាអញ្ចឹងបិក្ខុសង្ឃរបស់យើងព្រះអង្គជួយភិក្ខុសាមណេរយើងតូចហ្នឹងទៀតណាជួយកណាមើលពេលខ្លះមិនមែនព្រះអង្គតូចទេព្រះអង្គធំតែម្ដងកោះខ្យល់លើកណាសាជួនកាលលេងដេកលើសឹងលើក្រេលេងអោបតុក្កតាគ្មានអ្នកកំដរហើយយកទៅកំដរស្អីតុក្កតាហ្នឹងអាហ្នឹងសិតតែរឿងមិនអើយព្រះនៅបញ្ញត្តិសិក្ខាបទដែរលោកណាដេកអោបតុក្កតាត្រូវបាត់ទុកគាត់ឲ្យសួយអាហ្នឹងគេហៅសិលសុជីវធម៌ក្នុងការរស់នៅទៅណាព្យាយាមលេះអាហ្នឹងប្រាប់ភិក្ខុសាមណេរយើងហើយកណាវិបត្តិបញ្ហាដែលយើងប្រឈមរបស់ពុទ្ធិកសិក្សាយើងនេះគឺមានតដែលជាតដែលហ្នឹងគ្រូប្រាក់ខែរៀនយូរអស់សិស្សហើយយើងដោះតដែលកើតឡើងតដែលកណាប៉ុន្តែឆ្នាំនេះសម្ដេចលោកបានកំណត់គ្នាថានឹងប្រជុំដោះស្រាយវិបត្តិបញ្ហាកើតឡើងនៅក្នុងសាសនាមួយខែម្ដងអញ្ចឹងប្រហែលជាយើងអាចដោះរឿងណាចាំមើលបានប៉ុណ្ណាយើងដោះប៉ុណ្ណឹងចោះណាហើយកណានៅទទួលប្រគេនកោតសរសើរលើកទឹកចិត្តព្រះគ្រូចាតិកាតែបានបើកសាលាជួយហើយលោកគ្រូដែលនៅចិត្តនឹងវត្តដែលអត់បើកសាលានឹងជួយព្រះអង្គផងព្រះអង្គដែលបើកសាលាទៅណាជួយអីបានក៏ជួយនឹងទៅបើថាជួយមិនបានទេមិនបាច់ជួយទេហ្នឹងហើយជួយណាដែលអាចជួយបានហើយឮពាក្យមិនសូវព្រោះកន្លងមកថាចេះថាចុះអីរឿងលោកទៅរៀនវត្តគេវត្តយើងអីអត់មានទេណាប្រគល់ណាឈប់មាន
ហើយវត្តនឹងឲ្យទៅរៀននេះទុកលោកឲ្យទៅរៀនវត្តនោះវិញវត្តចេះវត្តចុះកុំឲ្យមានតែអត់ពេលនេះជាពេលដែលមិនត្រូវមានរឿងអីចឹងកើតឡើងអេក្នុងពុទ្ធសាសនមណ្ឌលនេះសូមសាមគ្គីដើម្បីប្រយោជន៍ជាតិយើងសាសនាយើងសង្គមយើងសូមប្រកេនពរព្រះត្រីសង្ឃគ្រប់ព្រះអង្គនឹងជូនពួកឯកឧត្តមអបាលរងឯកឧត្តមរដ្ឋលេខាធិការព្រះអង្គប្រធានសាខាខេត្តបាត់ដំបងនៅថ្ងៃបើកប្រវេសនកាលនេះសូមអង្គប្រតិទាំងមូលប្រកបដោយពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយ